រឿងរ៉ាវប្លែកៗនៅមន្ទីរពេទ្យចាស់ៗតែងតែធ្វើឲ្យយើងព្រឺក្បាលជានិច្ចនេះជាសាច់រឿងខ្លីមួយបែបរន្ធត់ដែលរៀបរាប់អំពីមន្ទីរពេទ្យបង្អែកដែលគេបោះបង់ចោលមួយកន្លែងសួស្តីបងប្អូនទាំងអស់គ្នាមុននឹងចូលសាច់រឿងនេះខ្ញុំបាទសូមអនុញ្ញាតជម្រាបសួរដល់បងប្អូនទាំងអស់គ្នាដែលកំពុងតែតាមដានស្ដាប់ជាមួយនឹង Channel របស់ខ្ញុំបាទអញ្ចឹងសម្រាប់ថ្ងៃនេះខ្ញុំបាទសូមនាំសាច់រឿងមួយដែលមានចំណងជើងថាមន្ទីរពេទ្យរតនវិបុលសម្រាប់មន្ទីរពេទ្យរតនវិបុលនេះគឺជាសាច់រឿងមួយដែលមានបុរសម្នាក់គាត់បានប្រាប់ខ្ញុំណាអញ្ចឹងសាច់រឿងនេះគឺកើតឡើងយូរណាស់មកហើយអញ្ចឹងខ្ញុំក៏សូមយកសាច់រឿងមួយនេះដើម្បីនិទានជូនបងប្អូនអរគ្នាស្ដាប់កម្សាន្តអញ្ចឹងកាលពី20ឆ្នាំមុននៅមន្ទីរពេទ្យរតនវិបុលជាកន្លែងព្យាបាលជំងឺដ៏មមាញឹកមួយប៉ុន្តែក្រោយពីមានករណីអគ្គិភ័យឆេះមកអគារវះកាត់ដែលបណ្ដាលធ្វើឲ្យមន្ទីរពេទ្យនោះឆេះទាំងស្រុងដែលមានដូចជាលោកគ្រូពេទ្យនិងអ្នកជំងឺជាច្រើនអ្នកបានស្លាប់យ៉ាងអណោយអធមនៅមន្ទីរពេទ្យនោះក៏ត្រូវបានបិទទ្វារតែម្ដងបាទបន្ទាប់មកជាច្រើនឆ្នាំក្រោយមកក៏មាននិស្សិតប្រុស2នាក់អញ្ចឹងសម្រាប់និស្សិតប្រុសនឹងគឺគាត់រៀននៅឆ្នាំទី4នៅថ្នាក់សាកលវិទ្យាល័យអញ្ចឹងបន្ទាប់ពីបញ្ចប់ថ្នាក់សាកលវិទ្យាល័យលោកគ្រូក៏បានដាក់ការងារសារណាដើម្បីឲ្យពួកគាត់ចុះស្រាវជ្រាវអំពីព្រឹត្តិការណ៍ពិតនិងជាក់ស្ដែងមួយចំនួនក្នុងនិស្សិត2នាក់នោះគឺមានឈ្មោះថាសុភ័ក្រនិងវិបុលសុភ័ក្រនិងវិបុលជានិស្សិតផ្នែកថតរូបបានសម្រេចចិត្តចូលទៅថតរូបនៅក្នុងមន្ទីរពេទ្យនោះនៅវេលាម៉ោង12យប់តែម្ដងដើម្បីថតរូបយកមកធ្វើសារណាដែលលោកគ្រូបានដាក់ឲ្យពួកគាត់ទាំងពីរនាក់បំពេញនឹងឯងគ្រាន់តែឈានជើងចូលទៅដល់ខាងក្នុងខ្យល់ត្រជាក់ស្រេបបានបក់មកប៉ះកញ្ចឹងកពួកគេភ្លាមពេលនោះទាំងដែលអាកាសធាតុនៅខាងក្រៅនោះក្តៅក៏ដោយប៉ុន្តែនៅខាងក្នុងបែរជាមានខ្យល់អាកាសមួយដែលបក់មកលើកពួកគេធ្វើឲ្យពួកគេត្រជាក់កញ្ចឹងកតែម្ដងនៅពេលដែលពួកគេកំពុងដើរទៅកាត់អារបៀងនៅជាន់ទី2ដែលពោពេញទៅដោយធូលីនិងក្លិនថ្នាំពេទ្យចាស់ចាស់ស្រាប់តែមានសំឡេងគ្រឹកក្រាក់គ្រឹកក្រាក់បន្លឺឡើងនៅពីមុខពួកគេទាំងពីរពន្លឺពិលរបស់សុភ័ក្រក៏បានជះទៅចំនឹងក្រែរុញអ្នកជំងឺមួយដែលកំពុងរុញកាត់ពីមុខពួកគេយ៉ាងយឺតយឺតដោយគ្មានមនុស្សរុញសោះឡើយវិបុលតើឯងឃើញដូចគ្នាដែរឬទេសុភ័ក្រសួរដោយសំឡេងញ័រញ័រវិបុលក៏បានឆ្លើយទៅកាន់សុភ័ក្រវិញថាភ្នែករបស់គេកំពុងសម្លឹងទៅកាន់បង្អួចនៃបន្ទប់វះកាត់នោះអញ្ចឹងនៅខាងក្រោយកញ្ចក់បន្ទប់វះកាត់ដែលបែកបាក់ពួកគេបានឃើញស្រមោលស្រីម្នាក់ក្នុងសម្លៀកបំពាក់គ្រូពេទ្យពណ៌សឈរកាន់កន្ត្រៃវះកាត់នាងឈរថ្មឹងសម្លឹងមកពួកគេដោយភ្នែកដកឃ្លាមិនរួចស្រាប់តែភ្លើងពិលរបស់ពួកគេចាប់ផ្ដើមញ័រនិងរលត់បន្តិចម្ដងបន្តិចម្ដងក្នុងភាពងងឹតស្លុបសំឡេងខ្សឹបខ្សឹបបានពន្លឺក្បែរត្រចៀករបស់ពួកគេថាដល់ម៉ោងវះកាត់ហើយអ្នកទាំងពីរនោះបន្ទាប់ពីឮសំឡេងនោះហើយអ្នកទាំងពីរគឺមិនបង្អង់យូរឡើយពួកគេរត់សម្ដៅទៅរកច្រកចេញទាំងត្រដាត្រដួសនៅពេលដែលទៅដល់ខាងក្រៅវិបុលបានពិនិត្យមើលរូបថតដែលរូបគេបានថតនៅក្នុងរូបថតនោះមិនមែនមានតែពួកគេពីរនាក់នោះទេប៉ុន្តែមានដៃជាច្រើនដែលកំពុងលូកចេញពីជញ្ជាំងមន្ទីរពេទ្យមករកស្មារបស់ពួកគេតែម្ដងអញ្ចឹងបន្ទាប់ពីពួកគេចេញមកខាងក្រៅគឺពួកគេបានមើលទៅក្នុងកាមេរ៉ារបស់ពួកគេដែលបានចូលទៅថតហ្នឹងហើយក៏បានឃើញដៃជាច្រើនមកចាប់ស្មារបស់ពួកគេទាំងដែលពួកគេពុំបានដឹងខ្លួនទេពេលហ្នឹងអញ្ចឹងដល់ពេលដែលពេលចេញមកខាងក្រៅបានដឹងថាអូគឺមានវិញ្ញាណជាច្រើននៅក្នុងហ្នឹងដែលពួកគេស្មានមិនដល់អញ្ចឹងមន្ទីរពេទ្យរតនវិបុលនៅតែឈរនៅទីនោះយ៉ាងស្ងប់ស្ងាត់ប៉ុន្តែអ្នកភូមិនៅក្បែរនោះឮសំឡេងធ្ងោសំឡេងកង់រុញអ្នកជំងឺជារៀងរាល់យប់នៅពេលដែលថ្ងៃសិលចឹងសម្រាប់មន្ទីរពេទ្យហ្នឹងគឺនៅឆ្ងាយដាច់ស្រយាលរហូតដល់ឥឡូវគឺគេបានបោះបង់ចោលហើយសម្រាប់សាច់រឿងក្នុងនេះគឺយើងត្រូវបានបញ្ចប់ត្រឹមនេះដើម្បីបន្តបងប្អូនអរគ្នាសូមជួយចុច Subscribe ដើម្បីស្ដាប់សាច់រឿងថ្មីបន្តទៀតអរគុណច្រើនជម្រាបលាបាយបាយ។